Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងធ្វើ Event Mining យើងថ្ងៃទី6 Quest 2ខ្ញុំដើររាល់មួយថ្ងៃហើយខ្វះតែ2ទៀតទេយើងគ្រប់ខ្ញុំមកធ្វើ Quest ឲ្យគេប៉ុន្តែខ្ញុំឃើញតែ Diamond ទេអត់ឃើញ Lapis ទេគឺថាពិបាករកខ្លាំងមែនតើហើយយើងដើរទៅទៀតដើរចូលឡើងចូលឡើងយើងឃើញតែ Diamond ទេអត់ឃើញ Lapis ទេគឺ Event គឺ Quest មួយហ្នឹងមិនដឹងការហើយទេបន្ទាប់ពីយើងកាប់ Diamond ហើយយើងឃើញ Gold ហើយក៏យើងឃើញ chest ដែរហើយយើងកាប់ gold សិនបន្ទាប់មកយើងចាំបើក chest តាមក្រោយមិនដឹងមានស្អីទេហើយវាមានរបស់ប៉ុណ្ណឹងហើយទៅមុខទៀតយើងឃើញ spider spawner spider ហើយយើងកាប់ទៀតទៅកាប់មុខទៅទេហ៎កាប់អឺ spawner ចោលហ្នឹងយើងនឹងទុកទៅអីទេហើយងាកទៅលើយើងឃើញ diamond អត់ឃើញ lapis ទេ ដល់ទៅមុខទៀតយើងឃើញ chest មួយទៀតយើងបើកទៅវាបានដូចឈួតហ្នឹងហើយយើងដើរទៅក្រោមយើងក៏លេចមកឃើញ diamond កាត់ទៅមានពីរគ្រាប់ខ្ញុំមិនដឹងថា quest មួយហ្នឹងនឹងការណាធ្វើហើយទេបើឃើញតែ diamond អត់ឃើញ lapis គឺថាបាក់ធ្វើមែនតើហើយ inventory យើងក៏ full ទៀតជីវិតមួយហ្នឹងមិនដឹងយ៉ាងម៉េចទេហើយយើងដើរទៅមុខទៅ finally យើងឃើញ lapis ហើយយើងកាត់ទៅហើយ mission យើងក៏ complete ដែរហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងហើយកុំភ្លេចចុច sub ឲ្យខ្ញុំម្នាក់មួយផង See you នៅវីដេអូបន្ទាប់។